So I'm going to go, yeah. Please sit down. អង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសមនការតទៅទៀតហើយជាបន្តនេះសូមបកគលវិធីការនេះជូនទៅជាក្រុមសង្ម៉ាក់ដើម្បីបន្តនៃការសាក់សួរឬក៏ទៅដល់សាក់សីបន្តទៀតសូមអញ្ជើញលោកសង្ម៉ាក់Voilà, en fait, la Chambre a pu noter qu'il y avait des questions de concordance entre le contenu des dépositions faites par le témoin au cours de l'instruction et de ce qui a été dit par ce même témoin au cours de l'audience. Donc, ce que nous allons faire, c'est que nous allons lire la déclaration faite par le témoin au cours de l'instruction et après chaque paragraphe, les questions seront posées au témoin pour savoir si le cas échéant, il y a des discordances et éventuellement les raisons éventuellement de ces discordances. Voilà, donc si un greffier national cambodgien pouvait commencer à donner lecture du document D78-1, bien sûr, à partir du début des questions-réponses, ce n'est pas la peine de lire dans son en-tête. គឺយើងនឹងអានចាប់ពីកន្លែងសំណួរនិងចម្លើយយើងមិនអានចំណុចមុននឹងទេសាយកុលវិធីយើងអាននេះសួរឆ្លើយងអនិង FL សូមលោករៀបរាប់ដោយសង្ខេបពីប្រវត្តិរបស់លោកមុនឆ្នាំ1970តើលោករៀននៅសាលាណាខ្លះក្រោយឆ្នាំ1970តើលោកបានចូលរួមក្នុងកងទ័ពខ្មែរក្រហមក្នុងអង្គភាពណាចវកាលពីក្មេងខ្ញុំរៀនត្រឹមថ្នាក់ទី12នៅឆ្នាំ1970ខ្ញុំបានចូលធ្វើជាឆ្លប់អខុំអងលៀងដែលមានមេខុំឈ្មោះតបជាអ្នកចូលនាំចូលចូលធ្វើកងឆ្លប់បានមួយខែក្រោយមកគេបញ្ជូនខ្ញុំទៅកងទ័ពភូមិភាគប្រចាំនៅសមរភូមិផ្លូវជាតិលេខ5ដែលមានឈ្មោះវិនជាកូនប្រសាតាមុកជាប្រធានកងពលក្រោយមកខ្ញុំបានរត់ចេញពីគួរពីជួរកងទ័ពមកនៅផ្ទះបាន3ថ្ងៃក៏ត្រូវឈ្មោះសាយមកពីហាណូយបានបញ្ជូនខ្ញុំទៅនៅមន្ទីរម-13ខ្ញុំមកធ្វើការនៅម-13ប្រហែលក្នុងឆ្នាំ1974ង-អនិង FL តើតួនាទីរបស់លោកធ្វើអ្វីខ្លះនៅមន្ទីរម-13សូមលោកបញ្ជាក់ពីទីតាំងម-13តើស្ថិតនៅកន្លែងណាតើអ្នកណាជាប្រធានម-13ចវខ្ញុំមានតួនាទីជាកងការពារនៅម-13មន្ទីរម-13ស្ថិតនៅត្រពាំងច្រាបទីតាំងគុកនេះមានរណ្ដៅ3កន្លែងក្នុងរណ្ដៅនីមួយនីមួយមានជម្រៅ2ម៉ែត្រទំហំ4ម៉ែត្រ4ជ្រុងរណ្ដៅនីមួយនីមួយស្ថិតនៅឆ្ងាយពីគ្នាប្រហែលកន្លះម៉ែត្រនៅអមសងខាងរណ្ដៅទាំង3នេះមានរោង2ដែលស្ថិតនៅខាងឆ្វេងនិងខាងស្ដាំរណ្ដៅសម្រាប់ដាក់អ្នកទោសស្រាលស្រាលចំណែកឯនៅក្នុងរណ្ដៅគឺសម្រាប់ដាក់អ្នកទោសធ្ងន់ធ្ងន់ក្នុងរណ្ដៅនីមួយនីមួយមានដាក់អ្នកទោសពី5ទៅ6អ្នកតែប៉ុណ្ណោះចំពោះនៅក្នុងរងធំនៅខាងកើតមានអ្នកទោសប្រហែល10អ្នកចំណែករងតូចនៅខាងលិចមានអ្នកទោសប្រហែល6ទៅ7អ្នកឯនៅជុំវិញកន្លែងឃុំឃាំងមានធ្វើរបងឬសីព័ទ្ធជុំវិញនៅខាងក្រៅគុកមានរោងសម្រាប់អ្នកយាមស្នាក់នៅអ្នកយាមគុកខាងក្នុងមានគ្នា2នាក់បុគ្គលិកធ្វើការនៅម-13ទាំងអស់មានប្រហែល13នាក់ក្នុងនោះមានអ្នកដាំស្លអ្នកការពារ
អ្នកសួរចម្លើយនឹងមានពេទ្យ3អ្នកដែលជាអ្នកទោសស្រាលមន្ទីរម-13នេះមានដូចជាប្រធានឈ្មោះច័ន្ទជាអនុប្រធាននិងឈ្មោះមាសជាសមាជិកអ្នកទាំង3អ្នកនេះសុទ្ធតែជាអ្នកសួរចម្លើយមានម្នាក់ទៀតឈ្មោះប៉ុនជាអ្នកសួរចម្លើយដែរប៉ុន្តែដូចបានសម្លាប់គាត់បាត់ទៅហើយប្រហែលក្នុងឆ្នាំ1974ចំណែកអ្នកការពារមានភារកិច្ចនាំអ្នកទោសស្រាលស្រាលទៅធ្វើការនៅខាងក្រៅហើយការងារនោះគឺកាប់ដីនិងដាំបន្លែចំណែកឯអ្នកទោសធ្ងន់មិនបានបញ្ចេញមកធ្វើការនៅខាងក្រៅទេអ្នកការពារម្នាក់ទទួលភារកិច្ចនាំអ្នកទោស3នាក់ទៅធ្វើការជាប្រចាំរៀងរាល់ថ្ងៃអ្នកដាំបាយគឺជាប្រពន្ធរបស់តាច័ន្ទដែលឈ្មោះដែលមានឈ្មោះមុំងអនិង FL តើអ្នកទោសទាំងនោះត្រូវគេចោទប្រកាន់ពីបទអ្វីហើយមានអ្នកទោសប្រភេទណាខ្លះ Voilà est-ce que juste sur ce qui a été est-ce que sur ce qui a été lu jusqu'à présent le témoin peut confirmer ce qui vient d'être lu ou est-ce que il y a des choses qui ne correspondent pas à ses souvenirs aujourd'hui ឬក៏មានចំណុចណាមួយដែលបានអានអំបញ្ញមិញនេះមិនឆ្លើយតបទៅនឹងចម្លើយរបស់លោកដែលបានឆ្លើយនៅក្នុងថ្ងៃនេះបាទចម្លើយមិញការពិតណាចម្លើយនឹងគឺថាពិតចឹងមែនណាច្បាស់លាស់Dans cette déposition, il est dit à un moment qu'il y avait un autre interrogateur qui s'appelait Bon et qui a été tué par Duc en 1974. Est-ce que c'est quelque chose que vous avez personnellement vu ou est-ce que c'est vous êtes sûr de l'identité de cette personne ou est-ce que vous avez des précisions à apporter?គឺជាប៉ុនឬក៏លោកចង់បញ្ជាក់បន្ថែមទៅលើបញ្ហានេះជូនតុលាការបាទតំណឹងប្រពន្ធនឹងផ្ដើមធ្វើការមួយទៅដូចនឹងបានជូនសួរចម្លើយដែរប៉ុន្តែបាត់កត់បាត់ពងយ៉ាអស់ពេលនេះអត់ឃើញកត់នោះក្នុងមន្ទីរទៀតដឹងយកទៅខាងណាព្រោះកន្លែងនេះតែបាត់ហើយមានបាត់ខ្លួននេះបាទអត់មានតូណាទេព្រោះអ្នកអង្គការពីដែរគេខ្ញុំអត់បានដឹងនឹងខុសរឿងអីហ្នឹងប៉ុនប៉ុនមួយអ្នកសួរចម្លើយដែរដឹងគាត់ស្លាប់ដឹងគាត់រស់ប៉ុររស់ឃើញEst-ce que vous avez vu Duc tirer et exécuterថាលោកបានឃើញដូចបាញ់ហើយនឹងសម្លាប់ប៉ុននេះដែរឬទេបាទអត់បានឃើញទេប៉ុន្តែគាត់ថាបាត់បាត់អ្នកសួរចម្លើយនឹងet donc le reste c'est une déduction que vous avez faite c'est quelque chose que vous avez deviner mais c'est pas quelque chose que vous avez vu directement ni ni que ca son than របស់ lok que mon men avay da lok ban khoeng doy khluon ai nu te ba ca pet ot ban khoeng re pon khon tha khon la ca phang phai da bat mos pon nang nang bat lai na ho trop khoeng kot je trong ti kong ca pi na chon suoy jamlai muoy daVoilà, donc je pense qu'on va pouvoir reprendre la lecture, mais on pourra s'arrêter après chaque paragraphe peut-être.
phần tai vì chỉ cả lo đại diện từ tại chốt nông mà vẹt chặt khăn mồi đó mà đong vẹt chặt khăn mà đong ta nẹt tô tiếng nú trời kê chặt và can bị bọt vẫy hơi miên nẹt tô phập hết nạc lá cho vợ nẹt tô tiếng nú miên pro miên sấy nẹt khla miên con tôi một chỉ mùi phồng nhóm mình đăng thà kê miên cầm ho vầy tề nhóm khơi nẹt chọp nơi tì nú miên tai bờ chia chôn thò mặt đá đài ruột nơi tam phum niên nía nơi nông không ong lèng nỉ nhóm mình đài khơi miên tì hiên lôn nó chọp nơi tì nú tề xôm lộc bằng chạy ông bì than phiệp nẹ tố đài chọp nơi tì nú miên lẹc nạ giang nạc lá cho vợ nẹ tố thân ngôn đại đạc nơi khăn rộn đáy trời kệ đạc nó chương tiàng dục tiàng thang ngày trong nay nẹ tố xá bùm miên đạc nó tề ta lộc bàn đăng ông bì nẹ tố trời xa đòi xa tật chùm nôn lịch rộn đáy đài rực tế cho vợ nhóm bàn đăng bê nụ nhóm bàn ru nơi tì nụ đài bê tật lịch nụ cư chia rộn đời vô xa miền tập trung nôn lang giang khang pleem pleem nơi pe đại cầm bông pleem lẹ cất khang còn đà dụng đã bận đà ao nẹt tô nong rộn đà slap tiếng ọ trong nay con cá pía nâng nẹt thôi cá nơi mò đập bay tiếng ọ nom khnhi rộn lang đàm chớ đại nơi cái bài nụ tập trung nôn nú lịch nong rồi dẹp pe mùi dục pi thay tập rõ vịnh ta pe nú đôi miền mình chi ao chui sừng cua nẹt tô đài rư tế cho vợ pe nút bùm miên bình chia tề cày pe tật sọ ruồi tập đội bình chia ao từ mơ nẹt tố đại ban slap đại xa tật chùm nồn chồng po nẹt tố sá sá pe tật chùm nồn nút ta miên kê rốt ta miên rốt kịch luôn đại rư tế cho vợ nẹt tố sá sá có rốt lắng đàm chờ đài bùm ai rốt kịch luôn tề xôm lúc bánh chạy ông bì ca xua châm lại nẹ tô ta kê nôm dọc nẹ tô tờ xua châm lại nơi còn lành ná nẹ ná miên sất xua châm lại nẹ tô khá ta đội lọp xua châm lại nẹ tô khôn anh đa rư tế cho vợ ca xua châm lại cứ xua nơi khăn ông rộ bóng cục tạ nô tài một đòn đội chiên nẹ chanh bánh chạy ai nẹ ca phía nôm nẹ tô nô mộc ai nẹ xua châm lại tụ bay ta chắn ta mía xua chầm lại cọt đói lưu tra tại đội an ninh nhàn ao xua tập xua bàn pê xua chầm lại ba nẹt tô mình chầm lại đội cọt thợ tiền đồn cám lơ nẹt tô đại quân ảnh chầm lại chán nâng mía bùm biên sắt thợ tiền đồn cám nẹt tô tề tụ bay nẹt tô mình chầm lại cọt đói pê xua chầm lại nẹt tô đội cọt xua chầm lại phong nâng cọt tra chầm lại tô nông xịp hơi phong cày pì xua chầm lại cọt tay tại dọc xịp hơi cọt ra chẳng nút một bì nật làng vịnh chồng bố ta chắn rước ta mía pê xua chồng lại rụi hỏi bà nẹ tô mình chói cọt từ ri ca ỏi đụnh cài một đụnh ban một xua to khôn ảnh nâng thơ tìa rôn cảm hồng nhóm mình đài khơi miên nị xá một tờ tùa dọc xịp hơi chồng lại xa nạp hiếp nẹ tô bị đụnh tỉ Alors, nous avons plusieurs paragraphes qui ont été lus. Est-ce que, tout d'abord, vous confirmez ce que vous avez dit par rapport à l'inondation qui est survenue, cet épisode, et aux morts que vous avez décrits? Hồi nâng miền cả slap đôi đại lộc bàn riêng rộp nơi nông nụ đại rưu tế. Đạt bế nông miền, thì chân miền, miền thả ọt thì nông cục miền slap. Ọt nai dốt cho nó bằng tực lươn tìm phót ra, chỉ cả bật. Est-ce que vous confirmez aussi que Duc n'a pas ordonné que les personnes détenues dans les fosses soient délivrées?
ឲ្យដោះលែងអ្នកទោសនៅក្នុងរណ្ដៅឬក៏ដោះលែងពួកគេឲ្យចេញពីរណ្ដៅបាទគាត់អត់មានបទបញ្ជាអីទេបាទបើឆ្លំឆ្លោបាទរត់កន្លែងរត់ដែរហ្នឹងរត់ទឹកអត់បានបញ្ជាបទបញ្ជាឲ្យលែងអ្នកទោសឲ្យតន់មកឈប់ព្រាមទឹកគឺលិចតែម្ដងDans le paragraphe suivant, vous avez donné des indications sur la façon dont les interrogatoires étaient menés. Vous avez dit que toute torture ne pouvait être exercée.Que la torture ne pouvait être exercée sans l'ordre de Duc. Est-ce que vous confirmez cela? អត់ណាយចេះធ្វើព្រះផ្ដាស់មកនេះតលអនុញ្ញាតពីគាត់ហ្នឹងហ្មងVous avez dit également plus loin que Duc faisait le suivi, il les interrogeait lui-même en exerçant un acte de torture.Est-ce que cela veut dire dans votre esprit que Duc a systématiquement participé à tous les interrogatoires et qu'il a systématiquement exercé des actes de torture ? ខ្ញុំក៏ផ្ទាល់បានដោយដូចខ្ញុំរៀបពីខាងលើយ៉ាងថាហូតដល់វាដំទៀតហ្នឹងហូតដល់សាត់ខោសាត់អោទៀតនោះBien, je crois qu'on peut poursuivre la lecture du paragraphe suivantចៅក្រមលាវែនសូមឲ្យអានកថាខណ្ឌបន្ទាប់ទៀតអានមួយកថាខណ្ឌឈប់មួយកថាខណ្ឌម្ដងឈប់ទៅទៅដើម្បីឲ្យមានការទៀងទាត់ទៅណាដោយចៅក្រមលាវែនក្នុងរយៈពេលសួរចម្លើយអ្នកទោសតើដូចបានធ្វើទារុណកម្មតាមរបៀបណាខ្លះមានតែដូចម្នាក់គត់ដែលមានសិទ្ធធ្វើទារុណកម្មលើអ្នកទោសគាត់ធ្វើទារុណកម្មដោយផ្ទាល់តែម្នាក់ឯងដូចជាយកក្រណាត់ជ្រលក់និងប្រេងកាតរុំនឹងឈើរួចដុតអ្នកដូចដុតខ្លួនអ្នកទោសដែលចងដៃទៅក្រោយជួឡើងលើនឹងមែកឈើហើយយល់ចុះយល់ឡើងពេលខ្លះដូចបានវាយអ្នកទោសនឹងរំពាត់ឫស្សីដែលមានរបួសឈាមពេញខ្លួនអ្នកទោសខ្លះទៀតត្រូវដូចយកទៅជ្រមុជទឹកនឹងដងស្ទឹងដែលនៅជាប់នឹងកន្លែងគុកនោះបណ្ដាលឲ្យអ្នកទោសសន្លប់ហើយអ្នកការពារបានសែងយកទៅដាក់ក្នុងគុកវិញចំពោះអ្នកទោសស្រីដូចបានយកភ្លើងទៅដុតចំដោះបណ្ដាលឲ្យរលាកអ្នកទោសដែលត្រូវធ្វើទារុណកម្មដូចបានឲ្យស្រាត់ខោអាវចេញទាំងអស់នៅតែខ្លួនទទេទើបយកទៅធ្វើទារុណកម្មចំពោះអ្នកទោសដែលសួរមិនឆ្លើយពេលខ្លះដូចបានយកកំភ្លើងបាញ់សម្លាប់តែម្ដងដែលខ្ញុំបានឃើញផ្ទាល់មានបាញ់អ្នកទោសចំនួន3នាក់ទី1ដូចបាញ់អ្នកទោសដែលចងនៅក្រោមដើមឈើចំនួន3គ្រាប់ដោយកំភ្លើងខ្លីទី2បាញ់ដោយកំភ្លើងអាការនិងទី3បាញ់ដោយកំភ្លើងខ្លីដែរពេលធ្វើទារុណកម្មអ្នកទោសម្ដងពេលខ្លះដូចហាក់ដូចជាសោកសប្បាយរីករាយដោយឈួតនឹងការធ្វើទារុណកម្មនេះ
je pense qu'il manque une, les deux dernières phrases que je n'ai pas entendues de ce paragraphe. Je vais les lire. Le premier était pendu à un arbre et il a été tiré 3 balles par Duc. Le deuxième a été fusillé avec le AK et le troisième a été tué à coups de revolver. Parfois, Duc était content comme un fou lorsqu'il a torturé les prisonniers. ដូចធ្វើទារុណកម្មអ្នកទោសម្ដងពេលខ្លះដូចហាក់ដូចជាសោចសប្បាយវឹករីករាយដូចឈួតនឹងការធ្វើទារុណកម្មនេះ Alors est-ce que ces phrases là existent bien dans la version khmer? ចា៎ Oui. Bien. ប្រយោគនេះគឺ Est-ce que le témoin peut nous dire s'il confirme ce qui vient d'être lu ou s'il a des observations à formuler? បញ្ជាក់ថាឃ្លាទាំងអស់នេះត្រូវបានអានហើយលោកមានអ្វីទៀតដែរទេចង់បញ្ជាក់ទៅលើឃ្លាដែលបានអាននៅចុងក្រោយអំបញ្ញមិញនេះបាទខ្ញុំមានអីទេបងគឺថាដឹងតែប៉ុណ្ណឹងឃើញតែប៉ុណ្ណឹងបាទរឿងបាញ់ភ្លើងក្លេនោះខ្ញុំមិនភ្លេចលើកទៅណែអត់បានឃើញបាទបាញ់នោះបាញ់ឃើញចាក់ស្ដែងបាញ់នៅខោគុកមកម្នាក់ហ្នឹងហ្នឹងខ្ញុំដឹងភ្លេចតែហ្នឹងខ្ញុំសូមលើកមកគោលការណ៍នឹងទៀតដែរខ្ញុំឃើញចាក់ស្ដែងគាត់បាញ់កម្លាំងខ្លាំងកម្លាំងអីអាកម្លាំងវិលមានបាញ់វិលវិលក្នុងនឹងបាទបាញ់3គ្រាប់ដាក់ទោះនឹងទៅឆ្លាប់ដែរបាទខ្ញុំបានចាក់ទៅនឹងទៅបំផើបកន្លែងនេះខ្ញុំបានឃើញពិតជាការពិតបាទហើយនឹងខ្ញុំអត់បាននឹងទៀតទេបាទហើយខ្ញុំចេញកន្លែងគាត់បាត់ទៅហើយខ្ញុំចប់ទៅនឹងចប់Donc aujourd'hui, vous nous dites que vous n'avez assisté qu'à une seule exécution. Que l'autre mon trump t'as qu'un cas sur la table dans noté, t'as trump très d'arrêté. Pas de trump trop. Il garde ta la haute. Alors.Dans la déclaration qui vient d'être lue, il est fait état de 3 exécutions. Est-ce que les 2 autres exécutions, ce sont des choses dont vous avez entendu parler ou est-ce que vous ne vous en souvenez plus du tout? Dans la déclaration faite devant les enquêteurs, telle qu'elle a été lue tout à l'heure, c'est le document écrit. Il est fait état de 3 exécutions.La première exécution, il est dit que Duc a tiré 3 balles. Mais vous faites également état de 2 autres exécutions. Vous dites, enfin, il est dit, le deuxième a été fusillé avec le AK et le troisième a été tué à coups de revolver. La question que je vous pose, c'est est-ce que ces exécutions...Vous vous en souvenez aujourd'hui ou est-ce que vous vous en souvenez plus? Ou est-ce que ce sont des choses dont on vous a parlé mais que vous n'avez pas vu personnellement? ពោលមិញខ្ញុំព្រៃចំណុចហ្នឹងបានចាំថាលើកទី3នេះបាញ់នៅខ្លួនក្រែងគឺការពិតឃើញគាត់បាញ់ហ្នឹងមែនធ្វើការសម្ភារបាញ់3គ្រាប់
Donc maintenant, vous nous dites que vous avez vu Duc exécuter trois personnes à l'aide de revolvers ou d'un AK. C'était trois épisodes différents ou c'était le même jour? ជួនកាលចិត្តមួយខែនោះបានសម្រាប់មួយទៀតហ្នឹងអត់មានទួនគ្នាមួយថ្ងៃនឹង3នាទីបាទបន្តបន្តគ្នាយូរBien, je pense qu'on va pouvoir poursuivre la lecture. តើលោកមានដែរឃើញគេយកសត្វក្អែបឲ្យខំអ្នកទោសពេលធ្វើទារុណកម្មដែរឬទេ?ចោវពុំដែរឃើញទេ។តើអ្នកទោសសុទ្ធតែទទួលទារុណកម្មទាំងអស់ដែរឬទេ?ចោវអ្នកទោសភាគច្រើនគឺសុទ្ធតែទទួលទារុណកម្មទាំងអស់មានអ្នកទោសតិចតួចទេដែលមិនបានទទួលទារុណកម្មជាពិសេសអ្នកទោសស្រាស្រាលតើមានអ្នកទោសនៅទីនោះមានដែរត្រូវបានដោះលែងដែរឬទេអ្នកទោសខ្លះក្រោយពីបានសួរចម្លើយរួចហើយក៏ត្រូវបានគេដោះលែងដែរចំពោះអ្នកទោសស្រាស្រាលតើមានអ្នកទោសត្រូវបានគេយកទៅសម្លាប់ដែរឬទេក្រោយពីសួរចម្លើយរួចហើយចវខ្ញុំមិនបានដឹងទេការយកទៅសម្លាប់នោះប៉ុន្តែមានបាត់អ្នកទោសខ្លះនៅពេលយប់មិនដឹងគេយកទៅសម្លាប់នៅទីណាទេប៉ុន្តែអ្នកទោសខ្លះដែលសួរចម្លើយមិនចេញត្រូវបានដូចបញ្ជាឲ្យបង្អត់បាយទឹកពេលក្រោយមកក៏ត្រូវស្លាប់នៅក្នុងគុកតែម្ដងខ្ញុំបានឃើញហេតុការណ៍នេះមានអ្នកស្លាប់ក្នុងគុកចំនួន2នាក់ Alors Est-ce que là encore, vous pouvez nous dire si vous confirmez ce qui vient d'être lu ou non? Donc, vous avez personnellement vu des détenus morts de faim et ce à la suite d'un ordre donné par Duc de ne pas leur donner de nourriture. Ce que vous nous dites? បាទស្លាប់ដោយកាគាត់សម្លាប់ឬមួយគាត់នាំនឹងណាឃើញហ្មងDonc vous n'avez pas personnellement vu Duc ordonner que l'on prive des prisonniers de nourriture. Vous n'avez pas personnellement entendu. Mais est-ce que c'est quelque chose qu'on vous a dit?លោកបានឃើញឬក៏បានឮឬក៏លោកបានទទួលការប្រាប់ពីនរណាម្នាក់ពីបញ្ហាហ្នឹងដែរឬទេ ខ្ញុំមានទំនាក់ទំនងថាអត់បានឃើញទេថាហ្នឹងអត់បានដឹងអត់ឮផងរឿងអត់បាយអត់អីហ្នឹងវាអត់មានឃើញស្លាប់ទេស្លាប់ទោះមានរៀបខាងលើថាឯសារគាត់ចំណាប់ឬមួយក៏គាត់មករយៈនៅទូខណាខ្ញុំមិនដឹងដែរJe pense qu'on peut poursuivre la lecture du document. La veille. ដូច្នេះខ្ញុំគិតថាយើងអាចបន្តអានទៅលើចម្លើយនេះបន្តទៀត
Lok ban ban chia tha, loch ban some lap pon, tao mul hide away, tao some lap tam rabib na. Jovo, knum ban kung, loch ban some lap pon, loi complung aka, loi mul hide chmu pon, ban to a netto, root, root, pay yok to su jum lai. Donc, qu'est-ce que vous nous dites à ce stade? Est-ce que vous nous dites que ça correspond à la réalité ou est-ce que vous nous dites que c'est quelque chose que vous avez déduit ou supposé? Est-ce que c'est quelque chose que vous avez vu personnellement ou pas? Nếu được chúng mình biết đơn là con bạn là khi bắt bánh đi và còn thà bắt một mà phục còn thì nợ tu chúng lời nợ tu để đó là tu dưới bắt con đừng đâu rồi trong thành than một con chúng nó bờ thà bắt thấy nợ tu rồi còn ngài biết là bắt thấy rất miền rương à đường con đừng Je pense qu'on peut poursuivre la lecture. Je crois que ta miên lạc nạ đội lệnh đá cho vờ rộ bọc nẹ tố nông mô đọc bấy miên pi pêl nông mùi thang ấy cứ pê prắc nâng pê lệnh nghịnh mùi pêl miên tay bò bò riêu đài kê đuốt đạc nông bòng phông tật nào trùm nụ chàn nâng pra xâm bọ krum chong chóp nâng rư xây pra xâm rạp trùm nụ slạp rìa ta lộc nâu thơ ca nâng mô đọc bấy nâng rô hốt đo chân nằm ná cho vợ nơi trong năm 1974 nhóm ban đo lên nhẹ tốt bay nhẹ đại nhóm ban score luôn nơi nông phun sầm rào cài một nhóm tự miên tốt vịnh đào đã trở vạn có nhóm trong chọn nâng đàm chờ chọn ban bay thế ngay nhóm có lụi ruột chanh ruột ruột p mặc đo phun cầm nát có ban pro thiên phun chuối thiên ní đàm tự đôi ao nhóm ruột luôn tăng pi p nụ một. Voilà, est-ce que vous confirmez ce qui vient d'être lu? Bien, je pense qu'on peut lire la fin du document. Som lok ban chea ampi akap kiriya robot doch neu pe nu ta kot chea manuh prophet na cho vo doch chea manuh kaich sahau kho khau na ba doch chong aoy slap keu trou tae slap ka ngie neu mo 13 ni keu kram omnach doch tiang os neak neu kram awat robot doch khlaich doch khla mon hien samlang mok te ba doch niyei saoy trou prong proyat a hai ba niyei mok sngut mon ay te ta lộc miên ở vậy chẳng bằng thay tiết tế mình miên tế voilà est-ce que vous confirmez ce qui vient d'être lu est-ce que vous confirmez ce qui vient d'être lu lộc bằng chẹt yo prom nâng ở vậy đại ban an bằng mình đi đại tế
ខ្ញុំអត់យល់ព្រមBien, alors, est-ce que Douk a des commentaires à faire par rapport à ce qui vient d'être dit? Et encore une fois, non seulement par rapport à ce qu'il estime devoir relever en ce qui concerne les déclarations du témoin, mais aussi par rapport aux contradictions entre les déclarations du témoin et ses propres déclarations.មិនត្រឹមតែពាក់ព័ន្ធនឹងចម្លើយនេះទេគឺវាសូមឲ្យលោកបញ្ជាក់និងផ្ដល់យោបល់ចំពោះភាពខុសគ្នាចំពោះចម្លើយនេះផងដែរខ្ញុំសូមបញ្ជាក់បន្តិចលោកចៅក្រមចង់ឲ្យខ្ញុំអធិប្បាយអំពីភាពមិនចុះសម្រុងគ្នាភាពមិនចុះសម្រុងគ្នារវាងស្អីខ្លះEst-ce que les réponses qui ont été portées par le témoin vous satisfont ou est-ce que vous avez d'autres interrogations? ចាន់បឿនមិនមែនជាបុគ្គលិករបស់មន្ទីរ13របស់ខ្ញុំទេហើយផ្ោះតាំងដែលខ្ញុំលើកឡើងខ្ញុំនៅរសាតដែលគឺគាត់បានភោថាខ្ញុំបានបាញ់មិត្តប៉ុនមិត្តប៉ុនជាមនុស្សចំណិតរបស់ខ្ញុំបំផុតនេះខ្ញុំលើកឡើងគ្រាន់ជាភ័ស្តុតាងសម្រាប់បញ្ជាក់ថាគាត់មិនមែនជាបុគ្គលិករបស់មន្ទីរ13ឯចំណែករឿងដែលគាត់ភោបន្តបន្តថែមទៀតថាខ្ញុំមានទឹកបាញ់អីណាថាខ្ញុំមានបាញ់អ្នកទូក3អ្នកដោយដៃខ្លួនឯងទៀតនេះគឺមិនត្រូវទេឯចំណែករឿងកុមារដែលកិច្ចទេនិយាយរីកាជូនលោកចៅក្រមហើយរីកាជូនអង្គប្រជុំខ្ញុំសូមបញ្ជាក់ថាគ្មានកុមារណារបស់អ្នកភូមិអមយ៉ាងមកនៅនោះទេសូមបញ្ជាក់ជូនលោកចៅក្រមថាពីអ្នកដែលខ្ញុំដោះលែងនោះដែលគេហៅថាអាបងអាប្អូននោះគឺជាកូនភ្លោះរបស់មេឃុំភឿងប្រពន្ធមេឃុំភឿងក៏ចាប់កូនគាត់ចាប់មក3អ្នកមីខុំភឿងក៏ចាំខ្ញុំបានទទួលបញ្ជាខ្ញុំបានទទួលបញ្ជាពីលើមកឲ្យធ្វើទរណកម្មសួរចំបៃតែមីខុំភឿងហើយនឹងអាបងផងអស់ឯចំណែកពីអ្នកកូនពឹកភ្លោះនោះអាយុហែលោកអាយុហែ5ឆ្នាំ10ហើយអាយុហែ15ឆ្នាំហើយម្ដាយវាគឺប្រពន្ធមីខុំភឿងក៏អត់ឲ្យសួរចម្លើយដែរដល់ក្រោយមកខាងលើបញ្ជាឲ្យខ្ញុំដល់ក្រោយមកខាងលើបញ្ជាឲ្យខ្ញុំបញ្ជូនទាំងកូន2នាក់ហើយនឹងម្ដាយទៅជាមួយគ្នាទៅពោធិ៍សាត់ដូច្នេះសរុបមកគ្មានក្មេងណានៅទីនោះទេគ្មានក្មេងគ្មានក្មេងណាម្នាក់
ដែលហៅថាក្មេងគឺក្មេងចេញពីឃុំអមយ៉ាងដូចឈ្មោះបឿននេះបានប្រកាសឯចំណែកខ្ញុំមានសាក់លបងចិញ្ចឹមកុមារ3នាក់លោមើលដែរតែចិញ្ចឹមមិនរស់អានេះវាជារឿងផ្សេងមិនមែនអ្នកអមយ៉ាងទេឯចំណែករឿងទឹកលិចវិញខ្ញុំសូមបញ្ជាក់ការពិតដូចតទៅទឹកជន់ស្រុកភ្នំខ្ញុំបានបញ្ជាក់ជូនអង្គសវនាការពីមុនហើយថ្ងៃនោះភ្លៀងនៅកន្លែងនោះតិចទេប្រហែលជាម៉ោង9ព្រឹកភ្លៀងតិចទេមិនច្រើននៅនោះតែស្រាប់តែទឹកមកពីលើបឹបបឹប1ម៉ោងឡើងផែ1ម៉ែត្រលោកចៅក្រុមកណ្ដឹង1ម៉ោងឡើង1ម៉ែត្រខ្ញុំឃើញអញ្ចឹងខ្ញុំទៅឈមមាត់កណ្ដៅអាទឹកហៀចូលមិនដឹងខ្ញុំថាចាញ់ចាញ់ចាញ់ទាំងខ្ញុំទាំងគេទៅឈរបតោងឯងធ្នឹមផ្ទះធ្នឹមរោងទឹកលិចត្រឹមនេះទាំងអស់គ្នាទាំងអ្នកទោះទាំងខ្ញុំចំណឹងនឹងល្ងាចប្រហែលជាម៉ោង3ទើបទឹកស្រកពេលហ្នឹងបានខ្ញុំជំនឿអ្នកទោះហើយនឹងកងការពារខ្ញុំទៅលើទួលផ្ទះបន្ទូតប្រធានភូមិទៅពីងត្រោកដូច្នេះគ្មានអ្នកទោះណាម្នាក់ស្លាប់នៅទីនោះដោយសារទឹកជំនន់ដូចដែលខ្ញុំបានរាយការណ៍ជូនអង្គសវនាការពីមុនអញ្ចឹងគ្មានអ្នកណាម្នាក់ឡើងដើមឈើទេហើយនៅសល់ទួលមួយទៅណែទួលផ្ទះបង្ជូតនឹងតំឡងប្រធានភូមិហើយពេលនងឆ្លងទៅផ្ទះបងយុទ្ធមិនបានទេព្រោះតែពេញច្រាមនឹងវាទំនៀបជាងឯកន្លែងគុកដូច្នេះមនុស្សមិនឃើញស្អីពិតប្រកបឲ្យមកនិយាយវាអត់ត្រូវអីទេឯចំណែកខ្ញុំទៅសុំកងការពារពីតាសាយមកវិហានូយឯណានោះគ្មាននេះគឺមិនដែលទៅសុំកងការពារពីតាសាយអាយុ20ផ្លាយមកធ្វើកងការពារខ្ញុំទេខ្ញុំទៅរើសពីភូមិឃុំយកអាយុ15ដល់17សរុបមកខ្ញុំបដិសេធតែសក្តិកម្មអីដែលភូផោខ្ញុំបដិសេធតែសក្តិកម្មអីដែលស័ក្តិសិទ្ធិឈ្មោះច័ន្ទវឿននេះភូផោទេឯចំណែកអុកក្រិតកម្មរបស់មន្ទីរ13ទាំងមូលអក្រិតកម្មទាំងមូលដែលខ្ញុំប្រព្រឹត្តទៅលើជាតិប្រជាជនខ្ញុំទទួលនៅមន្ទីរ13នឹងខ្ញុំទទួលខ្ញុំអត់គិតពីស្មារតីទទួលខុសត្រូវទេប្រជាជនអមឡើងខ្ញុំស្រង់ឈ្មោះបណ្ដើហើយនឹកដល់រឿងប្រជាជនអមឡើងខ្ញុំចុកចាប់ណាស់នេះសូមបញ្ចប់ប៉ុណ្ណេះ
une seule question. Est-ce que Pon a pu s'absenter de M13? Est-ce qu'il a pu aller à M13B? Est-ce qu'il a pu aller ailleurs? Ou est-ce qu'il est toujours resté à M13? លោកចៅក្រមជាទីគោរពមិត្តប៉ុននេះជាមនុស្សមកពីខេត្តជាមួយនឹងខ្ញុំចេញពីគាត់លេខ3វត្តអណាឡំជាមួយនឹងខ្ញុំខ្ញុំមិនដោះបណ្ដាលខ្ញុំឲ្យនៅចាំជាប់នៅនឹងកន្លែងនឹងបណ្ដោះបណ្ដាលខាងសួរចម្លើយនឹងតាំងពីដើមរហូតមក Pas d'autres questions. Chakram Laven, khnyom ot mien somnua bantham tiet te. Lok Saprinya mien somnua avai chong sua dal saksai rup ni dai re te. Ba mien som banchoeng mon. Okon lok prathean. Chan vuen តាម ការ អះ អាង របស់ លោក លោក បាន បញ្ជាក់ ថា លោក ជា បុគ្គលិក ម 13 តើ ពេល ដែល លោក ជា បុគ្គលិក ម 13 នឹង លោក មាន ស្គាល់ នរណា ខ្លះ ដែល ជា បុគ្គលិក នៅ ទី នោះ ទេ បាទ សូម ឆ្លើយ បុគ្គលិក កង ការ ពារ គឺ កល ខ្លះ មិន កល ខ្លះ មក ព្រោះ នៅ ឆ្ងាយ ពី គ្នា ស្គាល់ ស្គាល់ តើ មាន អ្នក នៅ រស់ ទេ សប្តាហ៍ ថ្ងៃ នេះ មាន ឈ្មោះ អី មួយ ឈ្មោះ ដែល ខន ច័ន្ទ ខន បាទ ស្អី ទៀត ពីរ ទៀត លុញ មិន ដឹង ស្អី លុញ ទេ បាទ នៅ ខាង ភូមិ គោក ហើយ មួយ ទៀត នៅ ប៉ុស ជឿន ណាល់ អំបែក នឹង កង ការ ពី ហើយ មួយ ទៀត រាន់ nhưng chọn vẫn đang để cầu những cái nợ con gà phía ngay ngay họ bàn chọn thì nợ tu đã pin lúc chị bọc lực màu đập bay miền score nợ tu mua ấy là nợ tu nó con còn ở đây mà không chọn là không khung nhom đừng đi và đôi trẻ ngay ngay họ chọn thì nợ score mua ấy là nợ con miền ta soi mùi pu nhom đừng rồi li dương li chạm đừng rồi ngon khê ដល់ណែបងខ្ញុំអាចរៀបរាប់អស់បានទេស្គាល់ហមអ៊ីនទេស្គាល់ហមអ៊ីនប្រកាសស្គាល់បាទអ៊ីននឹងពួកម៉ាក់ខ្ញុំគាត់រស់ឲ្យស្លាប់ឥឡូវហ្នឹងស្លាប់ហើយសុំលោកបញ្ជាក់ម្ដងទៀតមើលអ្នកដឹកនាំនៅម៉ូ13ក្រៅពីដូចតើមាននរណាទៀតទេមានប៉ុនហ្នឹងមានចាន់ហ្នឹង ផលស្កលស្កលស្កលមុខទៀតផលនឹងប៉ុនណាបាទផលប៉ុនតើចាំច្បាស់ទេថាអ្នកណាមួយឈ្មោះផលអ្នកណាមួយឈ្មោះប៉ុនមួយឈ្មោះផលមួយឈ្មោះប៉ុនស្កលហុយផលទៅណាទៅផលផលប៉ុនបាត់ខ្លួនបាទបងនត់នៅក្នុងទីដូចនឹងអាចគាត់ណាក់សួរចម្លើយណាទោះដែរចាំខ្ញុំថាអត់ឃើញផលប៉ុនហ្នឹងនឹងជាគាត់លៀសទៅខាងណាឬមួយក៏គាត់យកទៅខាងណាខ្ញុំបានដឹងដែរ អញ្ចឹង សូម បញ្ជាក់ ឲ្យ ច្បាស់ ក្នុង ចំណោម មនុស្ស 2 នាក់ ហ្នឹង គឺ ផល និង ប៉ុន បាទ បាត់ ខ្លួន នឹង 2 ហ៎ បាត់ ទាំង 2 ឲ្យ អត់ ដឹង ថា បាត់ ពី មូល ហេតុ អី ទេ អត់ ដឹង មូល ហេតុ អី នឹង គាត់ យក ទៅ ខាង ណា អី ខាង ណា ទេ គាត់ បាត់ ខ្លួន ហ្មង អត់ ឃើញ ក្នុង នាទី នឹង ទេ ផល មាន តួ នាទី ជា ស្អី នៅ ម 13 ផល មាន នាទី សួរ ចម្លើយ ណា ទោះ ដែរ អរគុណ đại khơi chăn nằng mi bánh à đây nè nẹt tu đi bạt ọt ọt đại khơi nè bạt ọt sâm nô tala ca anh
អញ្ជើញសាប្រញ្ញាThank you, Mr. President. Okay, look, Tien. Satrinya, Ban Deng Lam. Can I ask whether you received any training before you started work at M13? Ban Dok Ban Dal Na Mui Dai Rute Mun Pe Dai Lok Thua Ka Neu Mo 13. Bat Hon Mien Ban Ti Ai Thong Thum Ma Kong Ka Pien Da Ti Kain Ti. Mok Ka Ngie Tau Duich.យន្តទូទាំងនេះទាំងនោះអីមកអីអត់មានទេបានកាន់បាននទីកងការពារក្នុងនទីកត់ហ្នឹងទេ Before you were given the order to guard prisoners Were you given any instructions at all លោកទទួលបានការណែនាំ For example ណាមួយដែរឬទេឧទាហរណ៍ Doikor anyone else speak to you about what you should do if the prisoners tried to escape. Look, ធ្វើយ៉ាងម៉េចនៅពេលដែលអ្នកទោសជាយាមរត់បាទអ្នកទោសក៏មុនយកទៅធ្វើការខាងក្រៅតល់អនុញ្ញាតពីទៅដូចមិនបានវិញអត់ចេះទៅយកបាននេះតល់អនុញ្ញាតគាត់ថាលូនយក3ណាក់ឬ4ណាក់ទៅធ្វើការអាចកងអាពីនយកទៅបានអត់ចេះចំណុំយកបានទេតើអនុញ្ញាតពីកតទៅ And the second part of my question was របស់ខ្ញុំគឺថា Did Doik or anyone else at the prison ណាមួយ tell you how to react how to respond ថាតើលោកធ្វើយ៉ាងម៉េច If the prisoners attempted to escape ប្រសិនបានអ្នកទោសគាត់ព្យាយាមរត់មនុស្សទូរត់គាត់អាចជាដូចថារត់ដូចមុខណានឲ្យបាញ់គាត់ឲ្យរួចបាទដូចតែមុខវិញ្ញាខ្ញុំយកទៅធ្វើការអញ្ចឹងឬមួយមុខវិញ្ញាផ្សេងផ្សេងទៀតកាលណាអ្នកទូរត់ហើយគឺគាត់ជាបាញ់គាត់ដាក់ជាកាលណាអ្នកទូរួចអ្នកកងការពារចូលជាប់គុកដែរដូចរូបខ្ញុំអញ្ចឹងដូចអ្នកទូអញ្ចឹងលែងអញ្ចឹងខ្លួនឯងជាប់គុកអញ្ចឹងបាទអញ្ចឹងទៅបើថានេះអាយក៏ថាជាបាញ់បាញ់ទៅហើយបើមុខមាត់គាត់ឆ្ងាយទៅដូចខ្ញុំអស់លែងគាត់ថាអ្នកទូកាត់រត់ចឹងទៅ You've told usthat prisoners were interrogated. Were all of the prisoners interrogated? Do you know? Or some of them? Were all of the prisoners interrogated?ទៅសួរមូលហេតុរឿងនេះរឿងនោះវាយសួរចម្លើយហ្នឹងមក You've told us that Doik conducted interrogations ធ្វើការសួរចម្លើយ Can you tell us on how many separate occasions you personally saw Doik interrogating? ឃើញដូចនឹងសួរចម្លើយប្រមាណដងដែរ បាទឃើញ3 4ដងដូចខ្ញុំមានប្រសាសន៍ខាងមុនអញ្ចឹងថាឃើញចាប់វិយោដាក់ទូសនឹងវាយសួរចម្លើយទៅក្រោយមកក៏បានដុតនឹងទៅក្រោយមកបានសួរចម្លើយដូចតែបាញ់អញ្ចឹងទៅទួមចាញ់បាញ់ងប់ទាំងនោះ I want to ask you about two separate occasions ចង់សួរលោកអំពីព្រឹត្តិការណ៍ពីរដាច់ដោយឡែកពីគ្នា The first one ទី1 When you described នៅពេលលោករករាប់Burning the breasts of the female prisoner.
Did Duyck know, to your knowledge, that you were watching? Lok dang te tha ta lok doich nat dang tha lok kampong tae meur kwat dai ri te baap meur khom ko ban meur kwat dai baap khom mo ngut tuk mo khoen chang rien ban dah au os ni nau ta dah dot baap a rueng phrueng yloh doich kat thai khom dang dai ban khoen dot baap khom meur vi chngai ni khom tho hien chit kwat dai ban khom khlai kwat បាទឃើញដុតធ្វើរនកម្មនារីនឹងពិតប្រកបមកបាទដុតក្នុងរោងបាយខាងក្រោយនោះបាទខាងកើតស្ទឹងខាងកើតបងគុកមិនកើតស្ទឹងទេខ្ញុំទោះបាទចប់លបងគុកដែរបាទខាងកើតតងយូរឲ្យដុតភ្លើងនោះមកខ្ញុំមើលយ៉ាងណាដែរបាទឃើញមួអស័យដុតនឹងគាត់ដុតចោលទឹកនឹងមួយដុតពេញកាតនឹងខ្ញុំអត់បានដឹងដែរបាទឃើញដុតមកWere you watching in secret? What I mean is, did, do you know whether Duyck could see that you were watching him torture this victim? But, I can't hear him. But, I can't hear him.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 Was Duyck saying anything during the torturing? I clap that it take, pay that got dot no. Got up ban ye, I move your name, ye, and move that to him. And what did he say to the prisoner? Tata got ban ye, a clutch moon at tone, moon. But ye, so you lie.ទោះចម្លើយនៅអ្នកទោះទេរឿងមួយខ្ញុំគាត់អត់មាននិយាយទេខ្ញុំបានមកឈរមើលវាងាយគឺគាត់វាយធ្វើបាបនៅរៀនសួរចម្លើយទៅនិយាយជាមួយអ្នកទោះទេ How long were you watching this incident for? Do you remember? Was it a matter of one or two minutes or longer? រយៈពេលប្រមាណដែរថាមួយនាទីឬក៏យូរជាងនឹងបាទឃើញដុតនោះយូរដែរហើយចាប់ចិត្ត5 10នាទីជាងហ៎បាទមកដុតខាងមុខនឹងបាទAnd what eventually happened to this prisoner? Did she live? Did she die? What sort of condition was she left in when you stopped watching the scene? Thank you. The second incident I'd like to talk to you about. You've told us that you saw Duyck shooting your uncle to death. And I appreciate this must be very upsetting for you to talk about. Can I ask you first, did Duyck know that you were watching that particular torture incident? Were you watching in secret? I'm sorry, I'll repeat it more slowly. The incidentThat you described of Duyck shooting your uncle. Were you watching that scene in secret?
ទៅលើការបាញ់សម្លាប់នោះដូចនៅដូចលក្ខ you were watching ដូចបានដឹងថាលោកពូកំពុងតែមើលទៅលើព្រឹត្តិការណ៍បាញ់សម្លាប់នោះដែរឬទេបាទកលអញពូខ្ញុំនៅចិត្តនឹងបាទព្រោះគាត់អត់ដឹងខ្ញុំនៅចិត្តនឹងទេបើខ្ញុំនៅពីខាងដោយពូខ្ញុំគាត់បាញ់អញ្ចឹងខ្ញុំនៅពីខាងកើតតាំងទៅដំបូកមួយបាទខ្ញុំមកពីលោកមុខស្ទឹងមកលូតភូងដល់ភូងខ្ញុំបានអ្នកទូនេះចាប់កំភ្លើងភូងមួយទៀតបានឃើញពូខ្ញុំចង់ជាប់បកូលដួលដល់ដីហើយខ្ញុំក៏គេចអត់អុយគាត់ឃើញគេចដើរមកតាមរបងគុកខៅគុកនោះមកលឺចេះវិញមកខ្ញុំតក់ទឹកភ្នែកឃើញបាញ់មាឆ្លាប់ហើយខ្ញុំអត់ហ៊ានមកអីដែរបាទពិតជាគាត់បាញ់ងារខ្ញុំមែនសរសៃហ្នឹងហើយគាត់ថាមានឈ្មោះសរសៃណាសរសៃគួយគីគាត់នៅធ្វើជាជីវ័តផ្សេងសម្រាប់ថ្ងៃនេះចាំសួរនៅរស់ទើរាល់ថ្ងៃហ្នឹងប៉ុនណេសរសៃហ្នឹងមីងខ្ញុំហ្នឹងបាទហើយគាត់និយាយថាអត់មានឈ្មោះសរសៃសរសៃអមលាំងសរសៃគួយគីហ្នឹងលោកគាត់អត់ប្តីគាត់ទៅគាត់បួសធ្វើជាជីនៅវត្តផ្សេងសម្រាប់រាល់ថ្ងៃហ្នឹងបាទនៅវត្តផ្សេងសម្រាប់អមលាំងYou described that there was one day that you saw pits and bodies buried in the pits. Can you tell us, please, how many bodies you saw in the pits? គាត់ថាមិនដេញឆ្លោះមិនអនុញ្ញាតប្រកាសទេព្រោះខ្ញុំលួចនាំអាទូសនឹងយកទៅដេញឆ្លោះបក់នោះមានជុងមកជុងឆ្លោះយើងនឹងដល់ខ្ញុំនាំទៅជិតដល់កន្លែងចុះស្ទឹងគាត់ក៏បានអុយកងអាភិថាណានាំអាទូសដើរទៅខាងក្នុងបានពោលថាទៅវឿននោះហៅវាម្នេះអត់មានយកអាទូសទៅខាងក្នុងទេខ្ញុំបាទក៏ត្រឡប់មកវិញដែរបាទត្រឡប់មកវិញគាត់ប្តីទូសខ្ញុំថាឈប់នាំអាទូសដើរទៅខាងក្នុងណាព្រោះខ្ញុំនេះក៏អត់មានចាប់អារម្មណ៍ថាអញ្ចឹងដែរដល់គាត់I don't quite follow your answer. Perhaps something got missed in the translation. Do you mean that you don't remember how many bodies you saw? Or you saw but you now can't remember? សំសួរសាប្រញ្ញាសួរម្ដងទៀតសួរសំណួរចុងក្រោយមិញសួរម្ដងទៀតច្បាស់ពួកគាត់មិញច្បាស់អត់បានណា Thank you Mr. President អរគុណលោកប្រធានសាប្រញ្ញា You have described លោកបានរៀបរាប់ a time ថាមានពេលមួយ where you came across some បានដើរប្រទេស dead bodies in a pit សាកសពហើយនឹងរំដៅ And I thinkហើយខ្ញុំគិតថាលោកបានប្រាប់យើងខ្ញុំ You were not supposed to be there. លោកមិន You were told that that wasn't where you were supposed to go. ហើយគឺមិនមែនដែលលោកនឹងត្រូវដើរទៅកន្លែងនោះទេ My question is ហើយសំណួររបស់ខ្ញុំដែលចង់សួរនោះគឺ When you saw the pit ដែលលោកឃើញរណ្ដៅ With the bodies ដែលមានសាកសពនៅក្នុងនោះ Do you recall how many bodies ថាតើលោកចាំមានចំនួនសាកសពនៅក្នុងនោះប៉ុន្មាន Then well, can you give us any more help? ហើយមានទំហំប៉ុន្មានចំពោះរណ្ដៅទាំងអស់នោះ
បាទទៅពេលនោះដៅបាទមាន4សាក់សពខ្ញុំមិនដឹងដែរថាប៉ុនហងដៅមួយមួយសាក់សពខ្លះខ្លះខ្លះពេញបាទក្នុងរណ្ដៅនឹងវាមិនបានដឹងចំនួនអ្នកឆ្លាប់ប្រមាណក្នុងបណ្ដៅប្រមាណប្រមាណខ្ញុំអត់បានដឹងទេព្រោះឃើញដៅ4ខ្លះពេញខ្លះខ្លះបាទក្នុងរណ្ដៅនឹងបាទអត់មានលោកទេPerhaps you can help us with how big the pits were. Look, I can read that down to me to home behind Japan. But down, we'll have one chung, one chung, one bong, one dung, tuck young man. Tomorrow, I'll have a pea mat, panang. But he got me in one chung, bong mool, but mool, one dung, tuck loo young. Tomorrow, I'll pea mat, panang, down one.When you saw the bodies in the pit, can you tell us what condition they were in? Were they clothed? Were they naked? Were their hands tied? Were their hands not tied? Could you see how they had been killed? មានប្រាក់ធម្មតាបាទប៉ុន្តែខ្លះឃើញអត់អោយ៉ាងណែDid you notice whether or what forms of injuries the bodies had? សាកសពទាំងអស់នោះមានរបួស How they might have been killed? ថាតើប្រហែលជាគេត្រូវបានគេសម្លាប់នោះយ៉ាងម៉េចចំពោះសាកសពឃើញរបួសយ៉ាងម៉េចដែរបាទក្នុងដៅនោះឃើញតែក្នុងដៅមុខទៅវៃហ៎បងបើអត់មានអីទេបើឃើញមិនដៅមិនដៅនោះមានសពនោះក្នុងនឹងហើយហើយតាមរបួសអត់បានឃើញទេឃើញតែមនុស្សស្លាប់ចូលក្នុងដៅទៅហើយអោយខ្ញុំមើលមិនក៏បើនៅជ្រៅដែរបាទI have one more question, Mr. President. Look at him, you know, so some more with you. Some chewing, some chewing. You've told us that when you were describing Doik's character, that you would be in trouble if he was laughing, but things were.Okay, if he was serious. Can you explain a little more about that? What you mean by that? បន្ថែមទៅលើបញ្ហាថាតើលោកមានយ៉ាងម៉េចចំពោះអតចរិតគាត់សោចនិងគាត់មុខគាត់នៅនឹងបាទពួកខ្ញុំឆ្លប់នៅមួយគាត់ឆ្លប់ឃើញគាត់ចឹងបាទកាលណាគាត់ទោះចំណុចទៅនោះនិយាយមួយកងឲ្យពីបាទបើគាត់និយាយមុខស្ងួតអត់បញ្ហាទេតែញឹមញឹមនឹងដូចជារូបខ្ញុំនឹងធោមាត់ធោកគាត់ញឹកឲ្យបែក4លឹកបែកស្រាឲ្យនំដាក់ទូទៅធ្វើខ្សែធ្វើអីនំទៅហូបបាយទៅក៏រឿងញឹមញឹមវិញច្បាស់ខ្ញុំមានរឿងហើយអ្នកទូហ្នឹងដែរបើសួរចម្លើយទៅបើគាត់មុខឈ្មោះអីទេតាស្អិចស្អិចហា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 ប្រយ័ត្នតិចទៅបាទមិនប្រយ័ត្នអីទេមុខមានតោឲ្យអាចវាយឬមួយក៏មិនក៏នេះដែរបើខ្ញុំឃើញបាទយាយអីតកងកាពីអញ្ចឹងដែរបើថាមកវិញណានេះតខុសហើយតគាត់ដេកទូហើយបើមុខឈ្មោះគាត់ដេកចេញមិនអីទេយកអាសើចហេះហេះហ្នឹងច្បាស់ហើយបងនឹងខ្ញុំកប់អង្គលកត់អញ្ចឹងហ្មង Thank you Mr. Chanvern. Thank you Mr. President. អរគុណលោកសាស្ត្រាចារ្យ Chanvern អរគុណលោកប្រធានសាស្ត្រាចារ្យបានលើកឡើងបាទឥឡូវនេះដល់ពេលត្រូវសម្រាប់ពិសាថ្ងៃត្រង់ហើយអង្គជំរះប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់រហូតដល់ម៉ោង1កន្លះរសៀលនេះបន្តដំណើរការសមាការអនុរិយមទីខុងខាំងនាំជនជាប់ចោតទៅកាន់បន្ទប់រងចាំវិញហើយឲ្យនាំគាត់មកកាន់ទីនេះនៅឲ្យបានមុនម៉ោង1នឹង30នាទីហើយមន្ត្រីតុលាការសម្របសម្រួលជូន
សាកសីរូបនេះទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់សាសនាកញ្ញាបានមុនម៉ោង1កន្លះសូមជើញក្រោកឈរ Listen up